សូមស្វាគមន៍សាជាថ្មីជាមួយនឹងកម្មវិធី Driver Moment ចាដែលកម្មវិធីរបស់យើងគឺបានវិលមកជួបទស្សនិកជនទាំងអស់គ្នាថ្មីម្ដងទៀតគឺតាមពេលវេលានឹងម៉ោងដដែលដែលកម្មវិធីរបស់យើងតែងតែធ្វើការចាក់ផ្សាយជារៀងរាល់ថ្ងៃអាទិត្យចាប់ពីវេលាម៉ោង 1 រហូតដល់ម៉ោង 1:30 នាទីបាទតាមរយៈកម្មវិធីនេះផងដែរខ្ញុំជឿជាក់ថាបងប្អូនពិតជានឹងបានទទួលនូវភាពសប្បាយរីករាយក៏ដូចជាសប្តាហ៍កន្លងទៅគឺកម្មវិធីបានបង្ហាញជូនក្រុមនីមួយៗដែលមាននៅបងប្អូនទូចៗដែលមកជាមួយនឹងអ្នកម្ដាយដែលគាត់បានបង្ហាញជូននូវភាពក្លាហានការប្រកួតប្រជែងនិងហ្គេមសប្បាយៗហើយជឿជាក់ថាបងប្អូនក៏ពិតជាបានទទួលនៅចំណេះដឹងនិងចំណុចល្អៗអំពីការប្រើប្រាស់នៅផលិតផល Driver ផងដែរចាព្រោះថាផលិតផល Driver គឺជាផលិតផលមួយដែលមានគុណភាពល្អហើយនៅក្នុងនោះយើងបានផ្ដល់ជូននៅបទពិសោធន៍ជាច្រើនទាក់ទងទៅនឹងអ្នកម៉ាក់ថ្មីដែលគាត់កំពុងតែត្រៀមនឹងមានបុត្រឬមួយក៏អ្នកម៉ាក់ដែលកំពុងតែវាថាមានបុត្រហើយអញ្ចឹងទៅយើងបង្ហាញជូននៅបទពិសោធន៍ក្នុងការថែទាំនៅបុត្រធីតារបស់លោកអ្នកផងដែរបាទហើយជាមួយនឹងកម្មវិធី Driver Moment នេះគឺនាំមកជូនលោកអ្នកដោយផលិតផល Driverដែលជាផលិតផលមួយល្អហើយចូលរួមថែទាំក៏ដូចជាយកចិត្តទុកដាក់ដល់បុត្រធីតាលោកអ្នកឲ្យមានសុខភាពល្អជាពិសេសទៀតគឺសម្រាប់បុត្រធីតាដែលមានការរពឹសខ្លាំងដែលគាត់ជាឪពុកម្ដាយគឺថារវល់ការងារផងដូច្នេះហើយគឺយើងអាចពឹងក៏ដូចជាមានភាពជំនឿទុកចិត្តទៅលើផលិតផលក៏ដូចជាគុណភាពរបស់ផលិតផល Driver ចាព្រោះថា Driver បានអភិវឌ្ឍខ្លួនកាន់តែល្អប្រសើរដើម្បីជួយសម្រាលរាល់ភាពមមាញឹករបស់អ្នកម៉ាក់ទោះបីជាអ្នកម៉ាក់មានភាពមមាញឹកនៅក្នុងគេហដ្ឋានឬមួយនៅខាងក្រៅផ្ទះក៏ដោយអ្នកម៉ាក់អាចជឿទុកចិត្តបានព្រោះថា Driver គឺជាមិត្តដ៏ជិតស្និទ្ធបំផុតសម្រាប់អ្នកម៉ាក់គ្រប់រូបក្នុងការថែទាំបុត្រធីតារបស់លោកអ្នកជារៀងរាល់ថ្ងៃបាទដូច្នេះបន្តិចទៀតបងប្អូននឹងបានជួបជាមួយនឹងវត្តមាននៅបេក្ខភាពនៃក្រុមទាំងពីរថាតើសប្តាហ៍នេះមានភាពរពឹសចាឬរពឹសគឺអត់ចោលមកទោះបីមិនក៏ដោយរពឹសក៏ដូចជាមានភាពឆ្លាតវៃក្លាហានស្ដាប់បង្គាប់តាមអ្នកម្ដាយយ៉ាងម៉េចខ្លះហើយក្រុមណាដែលឆ្លាតហើយមានការស្ដាប់បង្គាប់ល្អពិតជាទទួលបានជ័យជំនះប៉ុន្តែឆ្ងល់ព្រោះសប្តាហ៍ខ្ញុំសឹងអាចារ្យកញ្ញាលីដាម្ដងហើយចាហើយនាងខ្ញុំឲ្យរើសមុនទៀតក្រុមខ្ញុំដំបូងមើលទៅរៀងថារឿងជឿជាក់ដល់ពេលគ្រាន់តែវឹបឡើងចាញ់បដ ாய் ចាហើយថ្ងៃនេះត្រូវបន់ណាបាទសម្រាប់ពេលនេះសូមស្វាគមន៍ជាមួយនឹងវត្តមាននៃបេក្ខភាពនៅក្នុងក្រុមទី1បាទដែលមានបងស្រីសៀវសុកចម្រើនជាមួយនឹងកូនរបស់គាត់គឺសោមព្រំបញ្ញាបាទសូមអញ្ជើញចាសូមអញ្ជើញមកហើយបេក្ខជនចាជម្រាបសួរបងស្រីជម្រាបសួរជំរាបសួរចាជំរាបសួរជំរាបសួរជំរាបសួរអូអៀនទៀតចាអៀនទៀតហើយអនុញ្ញាតជំរាបសួរថាមានអូនបានខួបហើយ2ខួបកន្លះ2ខួបកន្លះចាបងមានតែម្នាក់ហ្នឹងទេចាអូជាកូនទី1ចាហើយយ៉ាងណាដែរសម្រាប់ប្អូនប្រុសតលពឹសខ្លាំងទេបងចាលពឹសខ្លាំងចាបងពិបាកអត់ពិបាកមើលថែទាំពិបាកដែរតែគាត់ជាកូនរបស់យើងត្រូវតែមើលថែមើលថែទាំពិបាកអញ្ចឹងបងមានពិភាក្សាមួយបងប្រុសមានកម្រងថាយកមួយទៀតទេអត់តន់ចង់យកចាបាទដូច្នេះចុះបងនៅចិត្តនៅទីក្រុងភ្នំពេញដែរឬក៏នៅរៀងឆ្ងាយចានៅចិត្តទីក្រុងភ្នំពេញដែរចាបាទចុះនៅថាតាបងស្រីយល់ឃើញយ៉ាងណាដែរនៅពេលដែលបានប្រើផលិតផលមានប្រើផលិតផលណាមួយរបស់ Driver ទេចាខ្ញុំប្រើផលិតផល Driver ជាខោទឹកនោមបាទយល់ឃើញថាពេលដែលយើងប្រើទៅមានភាពងាយស្រួលសម្រាប់អូនយ៉ាងម៉េចដែរលពឹសអូនជួយកាន់អូនកាន់ឲ្យមួយពូនណាតោះចាយ៉ាងម៉េចដែរបងយល់ឃើញថាគុណភាពយ៉ាងណាដែរចាយល់ឃើញថាគុណភាពល្អងាយស្រួលបត់បែនអូងាយស្រួលបត់បែនណាអូបាទអរគុណច្រើនបាទជាមួយនឹងចំណាប់អារម្មណ៍ដ៏ល្អសម្រាប់អំពីបងស្រីឥឡូវសូមអនុញ្ញាតជួបជាមួយនឹងសមាជិកក្រុមទី2បាទចាឥឡូវនេះសូមជួបនឹងក្រុមទី2ដែលមានដូចជាបងស្រីច័ន្ទណារឿននិងចាកូនស្រីជូមីអ៊ីចាសូមស្វាគមន៍ចំពោះក្រុមទី2ចាយសួរបងចាយសួរអូនចាយកជិះនេះចាសុខសប្បាយទេបងចានេះខ្ញុំសុខសប្បាយជាធម្មតាចាសុខសប្បាយធម្មតាចាបងចេញមកពីខាងណាវិញដែរបងចាខ្ញុំអញ្ជើញមកខាងវិសាអូឡ িম্প ិកសាអូឡ িম্প ិកចាបងអូនស្រីមានអាយុប៉ុន្មានហើយបងមានអាយុ2ឆ្នាំកន្លះ2ឆ្នាំកន្លះហើយចេះនិយាយច្រើនទេបងចានៅពូវាយលើហ៎2មើលមកនិយាយមួយពូជំរាបសួរជំរាបសួរឈ្មោះអីដែរអូនអីវាយលើម៉ៃអ៊ីម៉ៃអ៊ីអូខេហើយនៅក្នុងកម្មវិធីនេះគឺបងស្រីក៏បានទស្សនាដែរទេគឺតាក់ទងទៅនឹងការប្រកួតប្រជែងដូច្នេះមានជំនឿទុកចិត្តថាប្រហែល%ដែលថាម៉ៃកូនចាំគេឲ្យលេងតិចទៀតសិនបានជំនឿ70% 70%បាទចាចុះបងស្រីខាងនោះវិញ
70%ដូចគ្នា ឥឡូវយើងឃើញថាសមត្ថភាពនៃការជឿជាក់លើកូនរបស់គាត់គឺដូចគ្នាប៉ុន្តែចាំមើលសិនថាតើកូនខាងនោះក៏ដូចជាអូនប្រុសខាងនោះហើយនិងបងស្រីខាងនេះមួយណាជាអ្នកឈ្នះតិចទៀតយើងចែកក្រុមនេះទៀតខ្ញុំសង្ឃឹមថាសប្តាហ៍នេះខ្ញុំចាញ់ទៀតទេចានេះខ្ញុំទុកឱកាសឲ្យរើសមុនទៀត អូខេអរគុណបាទសម្រាប់បន្តិចទៀតនេះលោកអ្នកនឹងបានជួបជាមួយនឹងការប្រកួតប្រជែងដ៏សប្បាយរីករាយជាមួយនឹងក្រុមទាំងពីរសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនបាទសម្រាប់ទស្សនិកជនដែលតាមដានជាមួយនឹងកម្មវិធីនេះសូមរងចាំចូលរួមគាំទ្រក្រុមដែលលោកអ្នកពេញចិត្តតាមរយៈនៃការផ្ញើសារលេខកូដឬក៏ចុច like ក្រុមដែលលោកអ្នកពេញចិត្តតាមរយៈ Facebook នៅក្នុងកម្មវិធីថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ2012ដើម្បីមានឱកាសឈ្នះរង្វាន់ដ៏ច្រើនពី Driver ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ089 66 11 89ឬក៏015 66 11 89អាចលេងយ៉ាងរីករាយព្រោះ Driver VV Dry Series ថ្មីមានស្កុតទន់ងាយស្រួលបោកបិទនិងស្រទាប់បឺត Zip Dry Core ដែលជួយរក្សាភាពស្ងួតបានកាន់តែល្អ Driver VV Dry រក្សាភាពស្ងួតផ្ដល់ភាពរីករាយកូនអ្នកអាចលេងយ៉ាងរីករាយព្រោះ Driver VV Dry Series ថ្មីមានស្កុតទន់និងស្រទាប់បឺត Zip Dry Core ជួយរក្សាភាពស្ងួតបានកាន់តែល្អថ្មីផលិតផលថែរក្សាស្បែកទារក Driver ត្រជាក់សប្បាយរាល់ថ្ងៃបាទសូមស្វាគមន៍ជាបន្តជាមួយនឹងហ្គេមទី1នៅក្នុងវគ្គកម្មវិធី Driver Mom and Me បាទជាមួយនឹងកម្មវិធីនេះគឺយើងតម្រូវឲ្យពួកគាត់ប្រកួតគ្នាដោយនៅទីនេះយើងឃើញហើយថាមានទាំងផលិតផល Driver នៅខោទំនុំដែលមានទំហំខុសគ្នាក៏ដូចជាសម្លៀកបំពាក់ដែលបងស្រីទាំងពីរត្រូវធ្វើម៉េចបង្គាប់កូនរបស់យើងឲ្យយកទៅតាមប្រភេទដែលយើងប្រើប្រាស់ឥឡូវខ្ញុំចង់ដឹងសិនមុនយើងបញ្យល់នៅផលិតផលក៏ដូចជាទំហំនីមួយៗកូនរបស់បងប្រើទំហំអ្វី XL អញ្ចឹងបងស្រីទៅប្រាប់គាត់ឲ្យទៅយកទំហំ XL បើយកខុសគឺអត់បានទេណាចូលបងស្រីកណ្ដោះ XL ដែរ XL ដូចគ្នា ចាអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតជម្រាបជូននៅទំហំនីមួយៗគឺដំបូងនេះគឺសម្រាប់ទំហំទារកដែលទើបនឹងកើតគឺ newborn ដែលជាផលិតផលខោទំនោរសម្រាប់ទារកដែលទើបនឹងកើតទំហំ S គឺសម្រាប់ទារកដែលមានទម្ងន់ចាប់ពី3គីឡូក្រាមដល់7គីឡូក្រាមទំហំ M គឺសម្រាប់ទារកដែលមានទម្ងន់ចាប់ពី6គីឡូក្រាមដល់11គីឡូក្រាមចំណែកឯទំហំ L វិញគឺមានទម្ងន់ចាប់ពី9គីឡូក្រាមដល់14គីឡូក្រាមហើយទំហំ XL នោះគឺសម្រាប់ទារកដែលមានទម្ងន់ចាប់ពី12គីឡូក្រាមដល់17គីឡូក្រាមចុងក្រោយគឺទំហំ XXL គឺសម្រាប់ទារកដែលមានទម្ងន់ចាប់ពី15គីឡូក្រាមឡើងទៅហ្គេមទី1ប្រឡងបដូរខោទំនុំ Driver លក្ខខណ្ឌក្នុងការប្រកួតគឺយើងមានខោទំនុំ Driver ដែលមានខ្នាតនិងទំហំផ្សេងៗគ្នាដូចខាងក្រោមនេះទំហំទី1គឺ newborn គឺសម្រាប់ទារកដែលទើបនឹងកើតហើយទី2នោះគឺទំហំ S សម្រាប់ទារកដែលមានទម្ងន់ពី3គីឡូក្រាមដល់7គីឡូក្រាមទំហំ M គឺសម្រាប់ទារកដែលមានទម្ងន់ពី6គីឡូក្រាមដល់11គីឡូក្រាមទំហំ L គឺសម្រាប់ទារកដែលមានទម្ងន់ពី9គីឡូក្រាមដល់14គីឡូក្រាមទំហំ XL គឺសម្រាប់ទារកដែលមានទម្ងន់ពី12គីឡូក្រាមដល់17គីឡូក្រាមហើយទំហំចុងក្រោយនោះគឺ XXL គឺសម្រាប់ទារកដែលមានទម្ងន់ពី15គីឡូក្រាមឡើងទៅដូច្នេះយើងឲ្យបងប្អូនទាំងពីរក្រុមធ្វើការរត់ទៅយកខោទឹកនោម Driver ទៅតាមទំហំដែលពួកគាត់តែងតែស្លៀកយកទៅឲ្យអ្នកម៉ាក់របស់ពួកគាត់ដើម្បីឲ្យអ្នកម៉ាក់ធ្វើការបដូរខោទឹកនោម Driver ឲ្យកូនក្រុមណាដែលធ្វើបានលឿនជាងគេក្រុមនោះនឹងទទួលបានជ័យជំនះវិធីនៅក្នុងការបដូរខោទឹកនោម Driver ដែលត្រឹមត្រូវគឺមានដូចនៅខាងក្រោមនេះបាទចំណុចទី1គឺយើងត្រូវបកខោទឹកនោមចាស់ចេញហើយទី2នោះគឺបន្ទាប់ពីបកហើយគឺយើងត្រូវជូតសម្អាតនៅបរិវេណដែលស្លៀកជាមួយនឹងខោទឹកនោមដោយក្រដាសសើមដោយជូតនៅគូទទារកហើយយើងត្រូវជូតពីមុខនិងពីក្រោយទី3នោះគឺត្រូវទុកគូទទារកឲ្យស្ងួតនិងទទួលបានខ្យល់អាកាសមួយផ្លែតសិនរួចហើយចំណុចទី4គឺយើងត្រូវបត់ឬក៏ស្លៀកខោទឹកនោមថ្មីឡើងនិងត្រូវប្រកាសថាជុំវិញជើងទារកនោះគឺជិតល្អដើម្បីការពារភាពលិចឬក៏ជ្រាបហើយចំណុចចុងក្រោយគឺយើងត្រូវចាប់ដើមស្លៀកសម្លៀកបំពាក់ឲ្យល្អត្រឹមត្រូវទៅឲ្យទារកវិញឥឡូវយើងចែកក្រុមនេះសិនអូខេឥឡូវយកខាងណា
ហេខ្ញុំយកខាងចិនទេព្រោះខ្ញុំរៀងស្តបល់ដូចគ្នា តែមកខាងនោះក្តាប់មកដាក់ខ្ញុំរហូតនោះដៃគូមិនបាន អូក្តាប់ទៀតចាអត់អីឥឡូវនេះខ្ញុំមើល ថាតើ នេះខ្ញុំយកខាងបងអូនកុមារា បាទខ្ញុំខាងកុមារីចុះ កុមារីចុះ កញ្ញាជួម៉េច ឥឡូវចេះសុំចាប់ដៃគូតិចមួយសិនព្រោះអត់ទៅត្រូវមួយក្តាប់មកដាក់រហូតចេះយើងមកដាក់ការគ្នាណាក្តាប់ទៀត អូខេ បាទឥឡូវត្រៀម មើលអូខេ អូខេ តោះឥឡូវ អរគុណ បាទឥឡូវខ្ញុំនឹងរាប់ជូនណាបងស្រីនៅពេលដែលខ្ញុំថា3ដាក់អូនចុះបាទឥឡូវត្រៀមខ្ញុំរាប់ជូនប៉ុន្តែឥឡូវខ្ញុំបញ្យល់ឲ្យច្បាស់ម្ដងទៀតដំបូងគឺត្រូវមកយកខោទឹកនោមបន្ទាប់មកទៀតយកអាវសំពត់ឬក៏ខោទៅតាមយើងដែលត្រូវមកយកបន្ទាប់មកទៀតគឺបូហើយបាទបងនោះគឺមួកហើយស្បែកជើងចុងក្រោយគេចាំថាម្ដងយកបានតែមួយមុខទេបើយកពីរមុខគឺអត់បានទេណាបាទឥឡូវត្រៀមជូនមីអ៊ីហើយជាមួយនឹងបញ្ញាត្រៀម មីអ៊ីបកា1 2 3គេផាត់នោះបញ្ញាយកនឹងយកយកយកមកបាទឥឡូវយើងចាប់ផ្ដើមដល់ពេលដែលគាត់ត្រូវផ្លាប់ដូរខោទឹកនោមសូមប្រយ័ត្ននៅការបដូរទៅតាមលក្ខខណ្ឌនីមួយៗបានត្រឹមត្រូវជាពិសេសគឺការដូរខោទឹកនោមដែលខ្ញុំបានជម្រាបនៅវិធីទាំង5បាទខំទៅឡើងបងខ្ញុំសង្ឃឹមថាសប្តាហ៍ខ្ញុំឈ្នះហើយខាងកញ្ញាលីដាអូខាងនោះចាប់ផ្ដើមដូចគ្នាវិធីស្មើគ្នាចាំមើលតើអ្នកណាជាអ្នកលឿនជាងគេបាទអ្នកដែលលឿនជាងគេគឺឈ្នះក្នុងកម្មវិធីនេះគឺអាចមានឱកាសទៅបើកផ្លាកដើម្បីលេងហ្គេមបន្តបាទឥឡូវចាប់ផ្ដើមដូរខោទឹកនោមខាងនេះចាអូខាងនោះដូរហើយអូខាងនោះក៏ដូរដែរលឿនឡើងបាទអត់ទាន់ដឹងថាអ្នកណាអាចលឿនជាងអ្នកណាទេឥឡូវពងតែដូរខោទឹកនោមដូចគ្នាបាទបាទឃើញថាខាងខ្ញុំគឺលឿនជាងហើយបាទចាលឿនឡើងបាទអូផ្លុំបដើទៀតអូត្រូវការប្រដាប់ផ្លុំចាបាទឥឡូវមីអ៊ីនេះស្ងៀមទៅគ្នាហើយអូខាងបញ្ញានោះក៏លឿនអូខាងនេះបាទខោទឹកនោមគឺបានខោដូចគ្នាបាទឥឡូវនៅខាងអាវហើយនឹងស្បែកជើងហើយនឹងមួកបាទចាំមើលតើអ្នកណាជាអ្នកលឿនជាងគេអ្នកដែលហើយយកកូនរបស់បងស្រីយកមកដាក់នៅកន្លែងវិធីការក្រហមនេះចាលឿនឡើងអូខាងប្រុសគេហើយមុនណាងើបឡើងគេអាវឡើងបញ្ញាលឿនឡើងអូខាងនោះលឿនខាងមីអ៊ីលឿននោះលឿនឡើងគេអាវលឿនមកស្លៀកខោទៀតអូយប្រញាប់មែនតើខាងខ្ញុំអូស្លៀកខោទៀតបងស្លៀកខោទៀតណាស្លៀកខោអូសពុតច្រឡំខោដែរពុតលឿនជើងស្លៀកខោបងស្លៀកត្រូវហើយតិចពីចាបែកជើងខ្ញុំនៅបណ្ឌិតទៀតយ៉ាត់ខុសហ៎បាទអូបែកជើងមួកពាក់បែកជើងមួកអីបោហេច្រឡំដែរមកឈរនេះណាបែកជើងលឿនឡើងអូយខាងនោះពាក់គាត់ខោលឿនឡើងអើយមកពេញមុខបងលឿនឡើងបែកជើងទៀតលឿនឡើងបងលឿនឡើងបញ្ញាលឿនឡើងយេបាទមួយបាទឥឡូវនេះឃើញថាពួកគាត់ទាំងពីរបានស្លៀកពាក់ក៏ដូចជាផ្លាខោទឹកនោមឲ្យកូនគាត់ទាំងពីររួចហើយប៉ុន្តែខ្ញុំសូមអនុញ្ញាតពិនិត្យសិនថាតើមានការត្រឹមត្រូវអត់ឥឡូវសូមពិនិត្យអ្នកដែលលឿនមុនគេសិនណាចាខាងបញ្ញាមុនទៅមើលសិនចាឲ្យទឹកនោមត្រឹមត្រូវអត់ត្រឹមត្រូវគេហាមាត់ហើយមានមកខ្លាំងទេមើលសិនខោបាជើងមើលចាត្រឹមត្រូវបាទកាមេរ៉ាចាប់បាទខ្ញុំមិនមែនហាយទេបើជើងពាក់អត់ទាន់ចូលសុបស្រួលទេគឺនៅមិនតិចខ្សែវាអត់ត្រឹមបាទឥឡូវក៏បន្ទោះមកពីខ្សែឥឡូវយើងមើលខាងនេះសិនគេក៏មានខ្សែដូចគ្នាដែរមកខាងនេះឡើងមកនេះជួនកាលការឈ្នះចាញ់អាចប្រែប្រួលមិនតិចបាទឥឡូវមើលអាវត្រឹមត្រូវអរកញ្ញាដានមើលវិញកុំឲ្យថាខ្ញុំពុកកលួយឥឡូវនេះខ្ញុំពិនិត្យមើលការស្លៀកខោទឹកនោមត្រូវបាច់មើលត្រូវបានត្រឹមត្រូវល្អត្រូវតិចមកខ្ញុំមើលស្ពុតស្លៀកត្រូវអាវត្រឹមត្រូវហើយបែកជើងក៏ប្រវត្តិបានត្រឹមត្រូវឥឡូវយើងគឺបាច់ឥឡូវបានស្អាតទៀតបាទបើតាមការពិនិត្យរបស់យើងយកពីការស្លៀកពាក់ឲ្យសមរម្យត្រឹមត្រូវមិនមែនត្រឹមតែការលឿនទេហើយបើសិនជាលឿនអត់អាវអត់មុខអត់ឈ្នះដែរដូច្នេះអ្វីដែលយើងគិតថាត្រឹមត្រូវនោះគឺខាងបងស្រីខាងនេះមែនទេចាព្រោះថាម្យ៉ាងវិញទៀតអមាញ់ឃើញថាបងស្រីយកបានតាមលំដាប់លំដោយចាជាងខាងបងប្រុសបងយកមុខទៅមុនចាអត់បានយកស្បែកបានស្បែកជើងបងយកទៅតាមក្រោយបាទសម្រាប់ពេលនេះយើងបានរកឃើញក្រុមដែលឈ្នះនៅក្នុងហ្គេមទី1ហើយគឺបងស្រីអ៊ុងច័ន្ទនរឿនជាមួយនឹងកូនរបស់គាត់
ជួមីអ៊ីបាទក៏ប៉ុន្តែមិនថ្មីនេះសំខាន់គឺនៅលើហ្គេមបន្តទៀតដូច្នេះគ្រាន់តែផ្ដល់ឱកាសឲ្យបងស្រីជាអ្នកជ្រើសរើសនៅផ្លែទាំង8របស់ផលិតផល Driver សម្រាប់វគ្គក្រោយទៀតណាចាអរគុណច្រើនដូច្នេះមុននឹងជួបនៅវគ្គជាបន្តនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនសូមអ្នកម៉ាក់ទាំងអស់កុំភ្លេចឲ្យសោះវិធីសំខាន់មួយទៀតដែលអ្នកគួរដឹងដើម្បីការពារស្បែកទារកមិនឲ្យរមាស់អ្នកមិនចាំបាច់ប្រើក្រែមឬម្សៅអ្វីឡើយអ្នកគ្រាន់តែទុកឲ្យគូទារកទទួលបានខ្យល់អាកាសមួយនិងស្ងួតមួយផ្លែសិនអ្នកអាចផ្លុំក៏បានបកទៅមកក៏បានធ្វើយ៉ាងណាឲ្យគូទារកទទួលបានខ្យល់អាកាសនិងស្ងួតល្អបន្ទាប់មកបត់ខោទឹកនោមមកលើហើយបើសិនជាកូនប្រុសអ្នកអាចទម្លាក់អាអូនតូចចុះក្រោមអាស្រ័យទៅតាមទារករួចហើយបិទខោទឹកនោមឲ្យបានជិតនិងប្រកាសថានៅជុំវិញជើងរបស់ទារកគឺជិតល្អដើម្បីការពារការលេចជ្រាបបន្ទាប់មកស្លៀកសម្លៀកបំពាក់ឲ្យទារកវិញជាការស្រេចសម្រាប់ទស្សនិកជនដែលតាមដានជាមួយនឹងកម្មវិធីនេះសូមរងចាំចូលរួមគាំទ្រក្រុមដែលលោកអ្នកពេញចិត្តតាមរយៈនៃការផ្ញើសារលេខកូដឬក៏ចុច Like ក្រុមដែលលោកអ្នកពេញចិត្តតាមរយៈ Facebook នៅក្នុងកម្មវិធីថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ2012ដើម្បីមានឱកាសឈ្នះរង្វាន់ដ៏ច្រើនពី Driver ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ089 66 11 89ឬក៏015 66 11 89អ្នកអាចលេងយ៉ាងរីករាយព្រោះ Driver VV Dry Series ថ្មីមានស្កុតទន់និងងាយស្រួលបោះបិទនិងស្រទាប់បឺត Zip Dry Core ដែលជួយរក្សាភាពស្ងួតបានកាន់តែល្អ Driver VV Dry រក្សាភាពស្ងួតផ្ដល់ភាពរីករាយកូនអ្នកអាចលេងយ៉ាងរីករាយព្រោះ Driver VV Dry Series ថ្មីមានស្កុតទន់និងស្រទាប់បឺត Zip Dry Core ជួយរក្សាភាពស្ងួតបានកាន់តែល្អថ្មីផលិតផលថែរក្សាស្បែកទារក Driver ត្រជាក់សប្បាយរាល់ថ្ងៃបាទឥឡូវនេះយើងមកជួបគ្នាជាមួយនឹងហ្គេមបន្ទាប់ដែលហ្គេមនេះគឺតម្រូវឲ្យអ្នកដែលឈ្នះពីហ្គេមទី1គឺបងស្រីណារឿនជាមួយនឹងម៉េចអ៊ីគឺនឹងមានសិទ្ធិក្នុងការជ្រើសរើសនៅផលិតផលបាននេះផ្លាកផលិតផលទាំង8នេះគឺនឹងយកមួយហើយនៅក្រោយផ្លាកនោះគឺនឹងមានហ្គេមដែលបងនឹងជ្រើសប៉ុន្តែសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបជូននៅបងស្រីទាំងពីរនៅផលិតផលទាំង8ក៏ដូចជាបងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនានៅតាមគេហដ្ឋានបាទទី1គឺ Driver Soft គឺជាខោទំនោមបបិទដែលផ្ដល់នូវភាពទន់ល្មើយបង្កើតឡើងយ៉ាងពិសេសសម្រាប់ទារកដែលទើបនឹងកើតរហូតដល់ទម្ងន់5គីឡូក្រាម Driver VV Dry គឺជាខោទំនោមបបិទដូចគ្នាបើទឹកនោមបានកាន់តែលឿនកាន់តែច្រើនជួយរក្សាភាពស្ងួតបានល្អសម្រាប់ទារកដែលមានទម្ងន់ពី3គីឡូក្រាមដល់លើសពី15គីឡូក្រាម Driver Dry Pen គឺជាខោទឹកនោមលើកស្លៀកដូចជាខោស័ក្តិសមបំផុតចំពោះកូនក្មេងដែលរពឹសខ្លាំងនិងមានទម្ងន់ចាប់ពី6គីឡូក្រាមដល់លើសពី12គីឡូក្រាមបាទសាប៊ូដុសខ្លួនធ្វើឲ្យស្បែកទារកទន់ល្មើយត្រជាក់ហើយសប្បាយសាប៊ូកក់សក់ Driver សាប៊ូកក់សក់ Driver មិនខ្សាភ្នែកទារកថែរក្សាឲ្យសក់ទារកទន់ល្មើយនិងមានសុខភាពល្អចាសាប៊ូកក់សក់និងសាប៊ូដុសខ្លួន Driver ចាសាប៊ូកក់សក់និងសាប៊ូដុសខ្លួនស្រទន់ពិសេសមិនខ្សាភ្នែកទារកផ្ដល់នូវផាសុខភាពជានិច្ចដល់ទារកចាម្សៅលាបខ្លួន Driver ចាផ្ដល់នូវក្លិនក្រអូបប្រហើរនិងស្ងួតត្រជាក់សប្បាយត្រូវនឹងស្បែកក្មេងចាចំណែកទាំងថ្នាក់ចុងក្រោយគឺជាប្រភេទក្រដាសសើម Driver ប្រភេទក្រដាសសើមផ្ដល់សំណើមនិងក្លិនក្រអូបគ្មានជាតិអាល់កុលចាសម្រាប់ពេលនេះសូមអនុញ្ញាតឲ្យបងស្រីធ្វើការជ្រើសរើសឲ្យធ្វើការសម្រេចចិត្តនិងជ្រើសចាតើបងពេញចិត្តនៅផ្ទាំងផ្លាកមួយណានៃផលិតផល Driver ចាខ្ញុំយកក្រដាសសើម បាទឥឡូវយើងចាំមើលដល់គ្នាកញ្ញាខ្ញុំរាប់ជូនណា1 2 3រាប់អំពីដងខ្លួនបន្តិចទៀតយើងនឹងជួបជាមួយនឹងការលេងហ្គេមតែម្ដងចង់ដឹងថាតើពីរក្រុមជាមួយនឹងក្រុមដែលកញ្ញាលីដាគាត់បានជ្រើសរើសហើយជាមួយក្រុមខ្ញុំតើអ្នកណាឈ្នះជាមួយនឹងការប្រាប់អំពីដងខ្លួនបន្តិចទៀតយើងជួបគ្នាជាមួយនឹងហ្គេមបន្តបាទឥឡូវនេះយើងមកជួបជាមួយនឹងការលេងហ្គេមជាបន្តដែលហ្គេមនេះគឺតាក់ទងនឹងការចង្អុលទៅលើដងខ្លួនបាទឥឡូវខ្ញុំបាទសូមអនុញ្ញាតពន្យល់នៅរបៀបនៃការលេងហ្គេមនេះគឺនៅក្នុងប្រអប់ Driver នេះគឺយើងមានរូបភាពបាទខ្ញុំបាទសូមពន្យល់រូបភាពទី1ចាភ្នែកគឺមានរូបភាពទី1រូបភាពទី2ទី3ចាទី3ទី4រូបភាពទី5
នឹងរូបភាពចុងក្រោយគឺទី6បងស្រីត្រូវប្រើទាំង6ហ្នឹងគឺដោយសម្គាល់ទៅលើលេខពី1ដល់6ដើម្បីបង្ហាញកូនរបស់បងហើយយកទៅបិទនៅលើរូបតុក្កតានៅខាងនោះដើម្បីឲ្យត្រឹមត្រូវឥឡូវបងស្រីត្រៀមខ្ញុំទៅខាងនេះដើម្បីត្រៀមបាទខ្ញុំចុចជូនចាំមកកុំតន់ខ្ញុំទុកសិនចាំរាប់សិនចាំចាប់ផ្ដើម1 2 3ចាប់ផ្ដើមដោះម៉ៃអ៊ីមើលរូបហើយម៉ាក់អ្នកម៉ាក់ប្រាប់មើលរូបសិនចាលេខ1ម៉ៃអ៊ីរត់មកលឿនមកចាលេខ1បិទណាទៅតាមក្រោយបិទដៃណាបិទដៃណាបិទដៃម៉ែបិទទៅវិញទៅដាក់ម៉ាក់ស៊ូទៀតលឺឡើងទៀតលឺឡើងមកចំោះនៅណាចំោះលេណាមកបិទជាប់គាត់បិទជាប់តទៅវិញទៅត្រូវហើយតបិទដៃកូនដៃអីដៃកូនចាលឺឡើងចាលេខ3ចាលេខ3គឺបិទដៃកន្លែងណាដៃចាដៃនៅណាដៃនៅណាដៃណាដៃតបិទទៅបិទទៅគេតទៅវិញចាលឺឡើងបិទជាកូនបិទជាតទៀតចាបិទទៅជាចាលេខ4ចាទៅជាកន្លែងណាទៅជាអូនបិទជាណាជានៅណាទៅជាទៅលឺឡើងទៅវិញលឺឡើង50នាទីជាងហើយបាទបិទមាត់ចាលេខ5ចាបិទត្រង់មាត់ណាមាត់នៅណាអូនមាត់បាទឥឡូវ1នាទីបានកន្លងផុតទៅហើយប៉ុន្តែមិនអីបន្តទៅទៀតដើម្បីចង់ដឹងគាត់ចំណាយពេលប៉ុន្មានតោះចាបិទណាវិញខុសហើយតបិទមកទៀតបិទមកវិញបិទជើងគាត់បិទបាទលឿនឡើងជើងលឿនណាជើងគាត់ចាលេខ6ជើងនៅណាហើយបិទមាត់កូនបិទមាត់ជើងដល់ដាក់មកពូជួយដាក់បាទបិទមាត់អីលេខ2អមមិនបិទកន្លែងណាបងលេខ2បិទចំអកកូនចំអកអូតាមបិទត្រូវហើយលេខ2ចំអកត្រូវហើយបាទឥឡូវយើងឃើញថាបងស្រីបានចំណាយពេលរហូតដល់1នាទីនិង30វិនាទីបាទឥឡូវយើងបែរមកក្រុមទី2វិញចាក្រុមទី2វិញម្ដងចាបញ្ញាឥឡូវយើងមើលថាអូនប្រុសបញ្ញាតើអាចមានសារៈវេលាលឿនជាងហើយត្រឹមត្រូវជាងឬក៏អត់ដូច្នេះត្រៀមបងស្រីកុំភ្លេចបង្ហាញរូបឲ្យគាត់មើលផងត្រៀមបញ្ញាត្រៀមបាទឥឡូវខ្ញុំមិនទាន់បានចុចទេត្រៀមសិនបាទត្រៀម1 2 3ចាប់ឡើងអ្នកម៉ាក់ចាំគាត់ចាំអ្នកម៉ាក់បើករូបសិនលឿនឡើងអ្នកម៉ាក់លេខ1ជើងបញ្ញាយកទៅបិទជើងបញ្ញាលឿនឡើងចាអ្នកម៉ាក់ជួយបង្ហាញកូនផងអ្នកម៉ាក់ជួយបង្ហាញកូនផងចាលឿនឡើងជើងចាអូខេលឿនឡើងអ្នកម៉ាក់លឿនឡើងកុំតន់អាលេខ2ទៅជាលឿនឡើងទៅជាកូនទៅបិទជាណាបញ្ញាយកទៅបិទជានៅណាលឿនឡើងទៅជាហ្នឹងបិទលឿនឡើងបញ្ញាត្រឡប់មកវិញលឿនឡើងអ្នកម៉ាក់លឿនឡើងអ្នកម៉ាក់ចំោះបញ្ញាយកទៅបិទចំោះបិទចំោះទៅបិទចំោះលឿនឡើងមកខ្ញុំមកចាញ់និយាយទៀតចំោះបិទចំោះកូនបិទចំោះតមកលឿនឡើងមកវិញភ្នែកអូមួយអូនយកទៅបិទភ្នែកនៅណាបិទភ្នែកណាបិទភ្នែកណាភ្នែកនឹងបិទអូខេអូមកវិញលឿនឡើង1នាទីហើយប្រយ័ត្នចាញ់នេះដៃមកលេខ5បិទដៃលឿនលេខ5បិទដៃលឿនឡើងដៃនៅណាបិទដៃមកវិញញ៉ាំបានហើយមកវិញលេខ6បិទមាត់លឿនឡើងទៅបិទមាត់នៅណាមាត់បិទមាត់លឿនបាទអូខេនាទីដែលត្រឹមត្រូវនោះគឺ1នាទីប្រហែលអត់ដឹង1នាទី23វិនាទីបាទឥឡូវនេះបន្ទាប់ពីការធ្វើការលេងហ្គេមទាំងពីរក្រុមខ្ញុំបានសូមអនុញ្ញាតត្រួតពិនិត្យដោយបងស្រីសូមអនុញ្ញាតបង្ហាញរូបនៅពេលដែលខ្ញុំសួរបាទចាលេខ1ភ្នែកលេខ1គឺភ្នែកត្រឹមត្រូវចាលេខ2គឺច្រមុះបាទតាមពិតច្រមុះក៏ដាក់ត្រូវប៉ុន្តែដោយសារធ្លាក់ពេកខ្ញុំដូរមកដាក់កអញ្ចឹងបានតែត្រឹមត្រូវណាត្រឹមត្រូវលេខ3ចាលេខ3គឺដៃលេខ3ដៃបាទដៃត្រឹមត្រូវចុះលេខ4បងលេខ4គឺត្រចៀកលេខ4គឺត្រចៀកបាទនេះលេខ4ត្រចៀកត្រឹមត្រូវលេខ5ចាលេខ5គឺមាត់បាទមាត់ត្រឹមត្រូវណាមាត់មកនៅត្រចៀកណាបាទនេះគឺមាត់ប៉ុន្តែខុសបាទលេខ6ចាលេខ6គឺជើងបាទគឺជើងដូច្នេះគាត់ត្រូវបាន5ចំណុចនៅក្នុងរយៈពេល1នាទី30វិនាទីបាទឥឡូវយើងមកពិនិត្យខាងបញ្ញាហើយមិនដូរផ្លាស់ទេបាទឥឡូវយើងមកពិនិត្យអស់គ្នាបញ្ញាទៅនោះវិញសិនទៅមួយម៉ាក់តោះពូអ្នកបណ្ឌិតណាសុំបងស្រីជួយលើក
ចាបងជួយលើកលេខ1បងលើកមកលើក ចាលេខ1គឺជើង ជើង ចា ត្រឹមត្រូវលេខ2 ត្រចៀកចាខាងនេះចាត្រឹមត្រូវលេខ3 លេខ មើលលេខ3វិញ លេខ3ច្រមុះ លេខ3ច្រមុះ ត្រឹមត្រូវ ត្រឹមត្រូវ លេខ4 លេខ4 លេខ4ភ្នែក ភ្នែកត្រឹមត្រូវ លេខ55ដៃ ដៃក៏ត្រឹមត្រូវដែរ លេខ6 មាត់ មាត់ចា មាត់អូបញ្ញាគេខឹងគេបានបង្ហាញបញ្ញាបង្ហាញបញ្ញាបង្ហាញពួក បង្ហាញ លេខ 6គេអូន គឺមាត់ដូច្នេះត្រឹមត្រូវសូមចូលរួមត្រេកអរជាមួយនឹងវិនាទីតិចហើយនឹងចំណុចដែលត្រឹមត្រូវទាំង6ចំណុចរបស់បញ្ញានិងបងស្រីបាទដូច្នេះជាមួយនឹងកម្មវិធី Driver Moment នេះគឺនឹងមានវគ្គបន្តជាមួយនឹងហ្គេមមួយទៀតដើម្បីធ្វើការសម្រេចថាតើពីរក្រុមគាត់នេះអ្នកណាគឺជាអ្នកឈ្នះពីកម្មវិធី Driver Moment នេះកុំតន់ជឿទៅណាបន្តិចទៀតជួបគ្នាជាមួយនឹងហ្គេមបន្តសម្រាប់ទស្សនិកជនដែលតាមដានជាមួយនឹងកម្មវិធីនេះសូមរងចាំចូលរួមគាំទ្រក្រុមដែលលោកអ្នកពេញចិត្តតាមរយៈនៃការផ្ញើសារលេខកូដឬក៏ចុច Like ក្រុមដែលលោកអ្នកពេញចិត្តតាមរយៈ Facebook នៅក្នុងកម្មវិធីថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ2012ដើម្បីមានឱកាសឈ្នះរង្វាន់ដ៏ច្រើនពី Driver ព័ត៌មានបន្ថែមសូមទូរស័ព្ទលេខ089 66 11 89ឬក៏015 66 11 89អ្នកអាចលេងយ៉ាងរីករាយព្រោះ Driver VV Drive Series ថ្មីមានស្កុតទុនងាយស្រួលបោះបិទនិងស្រទាប់បឺត Zip Dry Core ដែលជួយរក្សាភាពស្ងួតបានកាន់តែល្អ Driver VV Drive រក្សាភាពស្ងួតផ្ដល់ភាពរីករាយកូនអ្នកអាចលេងយ៉ាងរីករាយព្រោះ Driver VV Drive Series ថ្មីមានស្កុតទុននិងស្រទាប់បឺត Zip Dry Core ជួយរក្សាភាពស្ងួតបានកាន់តែល្អថ្មីផលិតផលថែរក្សាស្បែកទារក Driver ត្រជាក់សប្បាយរាល់ថ្ងៃបាទសូមស្វាគមន៍ជាបន្តជាមួយនឹងកម្មវិធី Driver Moment Me បាទឥឡូវមកដល់ពេលនេះខ្ញុំពងឆ្ងល់បាក់ចិត្តទៀតហើយឥឡូវក្រុមយើងគឺមកបន្ទុកស្មើគ្នាចាឥឡូវខាងខ្ញុំក៏ឈ្នះខាងលោកចិត្រាក៏ឈ្នះមួយស្មើឥឡូវយើងធ្វើម៉េចលេងមួយហ្គេមទៀតមានហ្គេមអីគេអញ្ចឹងបញ្យល់គាត់តិចមើលចាហ្គេមរបស់យើងជាបន្តដើម្បីសម្រេចសេចក្តីរវាងក្រុមបងទាំងពីរដើម្បីយកតែមួយក្រុមតែប៉ុណ្ណោះដើម្បីឈ្នះចាដូច្នេះបងត្រូវប្រាប់ដល់កូនរបស់បងធ្វើយ៉ាងណាមកយកបាល់នៅក្នុងចាស់ពងនេះដោយបាល់របស់យើងមានពីរប្រភេទចាមួយជាប្រភេទចារលោងហើយមួយទៀតគឺយើងមានប្រភេទចម្រុះពណ៌អញ្ចឹងបងត្រូវពន្យល់ប្រាប់កូនរបស់បងនឹងឲ្យមកយកប្រភេទបាល់មួយប្រភេទនេះប្រសិនបើយកបាល់ប្រភេទនេះគឺបងអត់បានពិន្ទុទេចាអញ្ចឹងបើសិនជាបងយកបានកាន់តែច្រើនបងនឹងទទួលបានកាន់តែច្រើនឥឡូវយើងត្រៀមចាប់ផ្ដើមទាំងអស់គ្នានៅពេលដែលរាប់13ចាប់ផ្ដើមមកយកណារយៈពេល1នាទីឥឡូវខ្ញុំរាប់ជូន1 2 3ចាប់ផ្ដើមបញ្ញាលឿនឡើងយកមកមួយមួយទៀតយកបាទឥឡូវនេះជាមួយនឹងការប្រកួតទាំងពីរក្រុមក្នុងរយៈពេល1នាទីយើងបានដល់ឃើញលទ្ធផលហើយប៉ុន្តែមិនទាន់ដឹងថាអ្នកណាឈ្នះអ្នកណាចាញ់ទេហើយយើងចាំមើលណារត់ទៅយកថែមមួយទៀតមកបញ្ញាមកវិញមករាប់មួយគូទៅមករាប់បាទឥឡូវសូមអនុញ្ញាតទាំងទស្សនិកជននិងបងទាំងពីរក្រុមអនុញ្ញាតរាប់ទាំងអស់គ្នាណាអូបានហើយមិនអើយលេខខូចគេណាបញ្ញាបាទឥឡូវយើងរាប់ទាំងអស់គ្នាចាតយកមកដាក់ទៀតហើយអត់បានទេចាដល់មួយចាញ់តោះទៅរាប់មួយមីងទៅបញ្ញាតឥឡូវអីត1 2 3រាប់1 2 3
យេលើមួយបញ្ញាលើមួយតែដាក់បញ្ញាមួយក្រុមបញ្ញាបាទចាឥឡូវនេះសូមស្វាគមន៍ក្រុមដែលទទួលបានជ័យលាភីគឺបងស្រីចម្រើននិងបញ្ញា Excellent ចាឥឡូវនេះបញ្ញាទទួលបានជ័យលាភីសប្បាយចិត្តអត់បាយប៉ុណ្ណាបាយធំអូយធំខ្លាំងណាខ្លាំងអូយខ្លាំងចាតើបងសប្បាយចិត្តទេនៅពេលដែលបានឈ្នះហ្គេមនេះចាសប្បាយយ៉ាងខ្លាំងសប្បាយខ្លាំងមែនតើនងណាចាហើយពីមុនមកបងគិតថាឈ្នះទេពីដំបូងគាត់ថាឈ្នះតែចូលដល់ហ្គេមទី1ចាញ់គេមានអារម្មណ៍ថាប្រហែលជាមិនឈ្នះទេមើលទៅដល់ពេលបន្តទៅហ្គេមទី2ទី3ឈ្នះតែម្ដងឈ្នះចាចង់ដឹងពីបងបន្តិចតើបងយល់ឃើញយ៉ាងណាដែរចំពោះគុណភាពនៃផលិតផល Driver ចាគុណភាពរបស់ផលិតផល Driver គឺមានគុណភាពល្អប្រើទៅជក់ទឹកល្អហើយនឹងមិនធ្វើឲ្យកន្ទួលស្បែកចាមិនធ្វើឲ្យកន្ទួលរមាស់រលាកស្បែករបស់កូនរបស់បងនោះទេចាអរគុណច្រើនបងស្រីចាអរគុណឥឡូវសូមប្រកល់រង្វាន់ជូនដល់ក្រុមដែលបងបានឈ្នះគឺទឹកប្រាក់ចំនួន20,000រៀលយេចាអរគុណចាបាទហើយជាមួយនឹងបងស្រីក៏មានជារង្វាន់ផងដែរប៉ុន្តែចង់ដឹងអំពីចំណាប់អារម្មណ៍សិនយ៉ាងម៉េចដែរនៅពេលដែលបានចូលរួមជាមួយនឹងកម្មវិធី Driver Moment នេះចាមានអារម្មណ៍ថារីករាយសប្បាយសប្បាយចាបាទហើយយ៉ាងម៉េចដែរនៅពេលដែលឃើញថាម៉ៃអ៊ីប៊ីតែនឹងឈ្នះបន្តិចទៀតតែគាត់ថាម៉ៃអ៊ីវិញប៉ាកែអត់ខ្ញុំគាត់ថាប៉ាកែចាប៉ាកែម៉ៃអ៊ីប៉ាកែសញ្ញាមួយឥឡូវពូជូនរង្វាន់ណាបាទសូមអញ្ជើញរង្វាន់សម្រាប់ពួកគាត់ឥឡូវនេះយើងប្រកល់ជូនចាចំនួនទឹកប្រាក់ចំនួន10,000រៀលចាបាទចង់អនុញ្ញាតសួរបន្តិចទៀតជាមួយនឹងការប្រើប្រាស់ផលិតផលរបស់ Driver បងមានចំណាប់អារម្មណ៍យ៉ាងណាដែរចាខ្ញុំមានអារម្មណ៍ថាពេលដែលយើងប្រើប្រាស់ទៅមានភាពងាយស្រួលចាវាមិនធ្វើឲ្យហៀតទឹកឬក៏សើមប្រឡាក់ចាបាទអរគុណច្រើនបាទឥឡូវនេះបងស្រីទាំងពីរក្រុមបានទទួលនៅរង្វាន់ហើយប៉ុន្តែមិនទាន់អស់នៅឡើយទេចាំមួយផ្លែតចាឥឡូវនេះយើងមានផលិតផលផ្ដល់ជូនដល់បងទាំងពីរក្រុមបន្ថែមទៀតគឺផលិតផល Driver ចាមកដល់ហើយនេះណែបាទឥឡូវនេះគឺជាផលិតផលសម្រាប់បងស្រីទាំងពីរក្រុមយកទៅប្រើប្រាស់គឺផលិតផល Driver សម្រាប់រយៈពេល3ខែចាបាទសូមអរគុណច្រើនជាមួយនឹងការចំណាយពេលវេលាក៏ដូចជាផ្ដល់ភាពសប្បាយនៅក្នុងកម្មវិធីបងស្រីទាំងពីរចាអរគុណចាអរគុណសុខសប្បាយហើយជាពិសេសទៀតសម្រាប់បងប្អូនដែលចូលរួមចង់ផ្ញើសារគាំទ្រនៅក្នុងសប្តាហ៍ទី6គឺនៅក្នុង Driver កម្មវិធី Driver Moment នេះគឺនៅថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ2012ខាងមុខចូលកុំភ្លេចបើចង់គាំទ្រនៅក្រុមណាមួយយើងអាចចាំពេលហ្នឹងយើងផ្ញើសារគាំទ្រចាដោយកម្មវិធី Driver Mom and Me នេះគឺនាំមកជូនលោកអ្នកទស្សនាដោយផលិតផល Driver ចា Driver គឺជាអ្នកជំនាញថែទាំទារកចាប់ពីទៅនឹងការរហូតដល់ដំណាក់កាលលូតលាស់ជាមួយនឹងគុណភាពអភិវឌ្ឍកាន់តែល្អប្រសើរ Driver ផ្ដល់ជូននូវផាសុកភាពចាដល់ទារកជារៀងរាល់ថ្ងៃដូច្នេះកូនអ្នកចាអាចលូតលាស់ធំធាត់ប្រកបទៅដោយសុខភាពល្អនិងភាពឆ្លាតវៃវៃហើយអ្នកក៏ដូចគ្នាផងដែរលោកអ្នកនឹងទទួលបាននូវភាពសប្បាយរីករាយនៅពេលដែលឃើញកូនកូចរបស់លោកអ្នកលេងយ៉ាងសប្បាយរីករាយបាទតាមរយៈកម្មវិធី Driver Moment នេះយើងខ្ញុំក៏សូមជូនពរទៅដល់បុត្រធីតាលោកអ្នកបានប្រើប្រាស់ជាមួយលទ្ធផលក៏ដូចជាមានសេចក្តីសុខនិងសុខភាពល្អជាពិសេសគឺគ្រួសារមានសុភមង្គលផងដែរសម្រាប់ពេលនេះជាមួយនឹងកម្មវិធី Driver Moment សូមអរគុណសូមគោរពលាបាយបាយ